con lớn miệng đai ơi, con ơi nàng con vậy mà lên សត្វអានច្បាស់កលាញ់តោះណាអានអក្ការៈរត់ឲ្យច្បាស់តកាតោះសត្វតោះសត្វតោះឯណាគ្រូតោះតោះតោះតើកាតោះសត្វសុវិមេនមេថានទេវលោអើឥឡូវកັບពុតប្រវត្តិបាន4 5បតហើយចាំពេលចាប់ជាបតិកុតមីតំនួនបណ្ដឹងសរិទ្ធមហាមយាតំនួនកុតមីអីហ្នឹងទៅចាំចូលដល់យោវអនន្តំនួនព្រះអនន្តក៏គាត់ទៅវិញមិនខ្វាយទៅឃើញឡាយប្រំថារូបកពង្រៀងជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃពុធវេលាម៉ោង7ដល់ម៉ោង9ចា2ម៉ោងពេលដើមរៀនតែមួយម៉ោងទេដោយសារលើកូនសិស្សគាត់ច្រើនណាពង្រៀងអត់ទាន់មានមួយម៉ោងទៅរៀន2ម៉ោងអត់ណាស្រីតែលើកម្ដេចស្គមអីដល់ម្លឹងម្ដាយមើទៅអ្នកសំរៀងកាយកូនអើយម្ដាយស្ដាយទៅរកលួយចិត្តត្លងក្នុងពីនិងបើម្លឹងទៅហើយយ៉ាងណាទៅសំពជាបតិកោតមីពីរលបាស់សំបជាបតិកុតមី
ីលបាក់ត្រូវអត់បាច់មកទេអើយ៉ាអូយសំតោសំតោសំបជាបតិកុតមីមកលបាក់ឬពីលបាក់តែមើលតែមកភ្លេចក្រោយលើអត់ប្រាប់ល្ងីមិញល្ងីមិញខ្ញុំអត់ប្រាប់ថាធ្វើឲ្យត្រៀមមកអីខ្លះពោះចង់ដឹងថាការរៀនហ្នឹងទៅមកអញ្ចឹងបកក្រៃមកវិញហ្នឹងតើចាំអត់ខ្ញុំប្រាប់បានថាអត់ចាំអ្នកគ្រូផ្លេចបាត់ហ៎មែនឃើញទេថាមែនគឺមែនត្រាងមកចាំបងនឹងពជាបតិបតិកុតមីឆ្លើយតបទេនៅកេសាកុតមីទៀតអើនាងព្រះនាងបើអត់តអត់ដាច់ទេណាគ្រូអើយនោះឃើញអត់ឃើញអត់ឃើញទេរៀនមកផ្លេចក្រោយបាត់ហើយហើយដល់ទៅពេលយកចេញកម្មវិធីដើរហើយដល់ពេលឲ្យសោះផ្លេចបាត់ចប់អញត្រូវយកចិត្តទុកដាក់បន្តិចណាបើឯងមិនចាំឲ្យយើងសង្ឃឹមអីក្រាន់តែបាត់ពីបីបាត់ប៉ុណ្ណឹងរៀនមកផ្លេចអីក្រៅពុទ្ធរអើយស្រីមិញឯងរៀនចងចាំបន្តិចទៅណាបើមិនចាំយើងនឹងដកឯងចេញហើយអញលើយើងនិយាយទេតែបងកូនចឹងហ្មងតោះឥឡូវគេសាកូនតម្លៃកូនចាឥឡូវសូត្រគេសាកូនតម្លៃមករបស់មើលចង់ដឹងមើលបត់មកចាគេសាកូនតម្លៃអើយស្រីបនអើយស្រីសាចង់ដឹងមើលពួកគាត់រៀនឯមុខគាត់ភ្លេចអីគាត់អស់លេងគាត់ខំអត់ជាប់បងសូមផ្ដាំផ្ដាច់លើតន់នេថាជួបអូនមេតានៅគាត់នៅត្រាខោកណ្ដាលបន្តិចខោកណ្ដាលបន្តិចកណ្ដាលគេអត់យកឡើងទេយកទម្លាក់ចុះប៉ាចូលតឡាវបាត់ហើយណាអឺកន្លែងនេះគេត្រូវយកអញ្ចេះណាយើងអឺអ្នកគ្រូអត់ពឹងរៀនឲ្យយកឡើងទេគេសាក៏តម៉ៃយ៉ាយ៉ាអីស្រីបងអើយស្រីអើយចូលចាំបនដាំណែអើយបងសូមផ្ដាំផ្ដាច់ដល់កន្លែងនេះលើកូនណែនិថាចូលប្អូនកន្លែងហ្នឹងក៏យើងត្រូវយកទម្លាក់មកវិញដើម្បីឲ្យខុសពីបទហ្នឹងលំនាំបទសាដៀងព្រះនាងសពត្រីទេអញ្ចឹងយើងត្រូវយកកន្លែងហ្នឹងឲ្យខុសដើម្បីកុំឲ្យដូចគ្នាស្ទាយអ្នកស្មូតចាតិចតិចទៅក្នុងការប្រាស់ប្រាស់សំឡេងចាំនៅសិវ័យចាអ្នកគ្រូតោះសំមកលើពីដបងមកមុនលម្បាស់កេសាកតមយ៉ា
ឡាយផងណាគ្រូអីខ្មាស់ស្អីតែគ្រូអត់តន់ឡាយណែក្នុងការរៀនគ្មាននរណាត្រូវខ្មាស់ទេជារឿងធម្មតាគ្មាននរណាកាត់មកចេះតែគ្មានការរៀនសោតនោះទេខ្មាស់អីក៏តែគ្នាហ្នឹងនេះអ្នកគ្រូកំពុងតឡាយនេះឯងឃើញទេនេះពងតឡាយហ្នឹងអើយខ្មាស់អីមិនខ្មាស់ទេកូនមិនខ្មាស់ទេជារឿងធម្មតាទេអត់អីទេណាណាដែលមិនធ្លាប់ខុសណាណាដែលអត់ខ្ចោះបើអត់ខ្ចោះបើចេះទាំងអស់ចាំបាច់រៀនធ្វើអីយើងត្រូវរៀនដោយសារតែយើងមិនចេះអត់មានអីត្រូវខ្មាស់ទេពូពាក្យថារៀនគឺតែងតែមានខុសហើយនឹងត្រូវហើយអត់អីទេកំភៃអីណាដេកទៅព្រួយចោះឃើញឯងភ្លេចបាត់ហើយឃើញអត់តោះសំម្ដងទៀតមកក្បាលដបូងមករបស់តោះកំភៃក្នុងនឹងណាបូនស្រីត្រូវក្តីមរណងអើយមកស្ទាំងកាត់អូខេចាតែតែតែមកត្រូវឲ្យប៉ុន្តែនៅក្នុងការសពិចសពិលមិនតាន់ច្បាស់ទេអត់អីទេណាអសិមចាក៏គាត់បើជាម្សិលមិញដែរទំនួញប្រនាងសិរិមហាមយីនេះក៏គាត់បើជាម្សិលមិញដែរសូមបញ្ជាក់សូវហៀងហើបមាត់ទេថ្ងៃនេះចាបាន 85% ឲ្យលើសដល់10បានហើយនៅមានចំណុចខ្វះខាតចាអរគុណតាស់ចន្ទថលសូមបានគុកមកឡាយនេះអាចបងខ្ញុំយើងឃើញនៅកម្ពុជាចាចាអរគុណអ្នកកម្ពុជាក្រំតែស្ដាប់បងស្រីរហូតចាអរគុណចាំពេលចប់ស្មូតបတ်មេម៉ាយយំពិសាដើមឆ្នាំមេម៉ាយយំយប់សំឡាគេហើយនៅក្នុងលៃវិញទៅប្រទេសឆាក៏កម្លៃជាអ្នកគំរាហើយកូនស្លាប់ទៅរកអត់ទេមិនមែនចឹងទេចាមិនមែនទេអរញាបជាបតិកោតម័យជំរាបសួរអ្នកគ្រូដល់ព្រៃចិត្តចាអរគុណចា
ចង់ខុសបាត់អើយចង់ខុសណោតអើយមកចង់ភ័យមែនមិនបានចូលខុនណោតចឹងម្ដាយដឹងដល់ពីលើទៅមិនអត់អីទៅដល់ក្រមឯងក៏ខុសតង់អីភ័យអីណាគ្រូបងប្អូនជាមួយក្លាសោះនឹងភ័យដែរតែទៅពេលចូលដល់ព្រះកណ្ដាលចូលចង់ចូលកតួយកតមីចាព្រោះសឹងអីសំលេងខ្លាំងជាងមុនលះជាងមុនចាលះជាងមុនខ្លាំងជាងមុនហើយកាត់អីផៃអើហើយនៅក្នុងក្រុមហ្នឹងសៃឡាយគាត់ឃើញបើកវីដេអូសៃភីគាត់ឃើញបើកវីដេអូរៀនគឺតម្រូវឲ្យស្គាល់បងប្អូនយើងនៅក្នុងក្រុមហ្នឹងទាំងអស់គ្នាចូលមកថ្វាយអង្គមប្រសងជំរាបសួរដើម្បីអ្នកគ្រូជំរាបសួរបងប្អូនយើងដើម្បីសុជីវធម៌ទាំងអស់នៅក្នុងហ្នឹងគឺត្រូវតែមានសុជីវធម៌ទាំងអស់ការគោរពគ្នាទៅវិញទៅមកគឺដើម្បីជាការស្គាល់គ្នាពួកគាត់ទៅបញ្ចូលថ្មីចាដើម្បីយើងស្គាល់គ្នានៅក្នុងក្រុមហ្នឹងទាំងអស់ហើយអត់មានត្រូវការអីខ្មាស់អៀនទេយើងបើកកាមេរ៉ាទៅដើម្បីយើងមានការស្និទ្ធស្នាលទំនាក់ទំនងជាមួយចាជីងិតបធរយើងរាប់រកគ្នាដោយមេត្រីធម៌ឃើញទេដោយសាមគ្គីគ្នាគឺល្អមែនតើហើយចូលមកគឺយើងត្រូវតែមានសុជីវធម៌ចំពោះគ្នានឹងគ្នា
ឃើញទេជាដំបងយើងត្រូវស្វែងគុំប្រសងជំរាបសួរអ្នកគ្រូបន្ទាប់មកជំរាបសួរបងប្អូនយើងទាំងអស់រាប់រយគ្នាដែរមេត្រីធម៌យូរយូរទៅយើងកើតជាការស្រឡាញ់គ្នាសាមគ្គីគ្នាហើយយើងផ្ដល់តម្លៃឲ្យគ្នាទៅវិញទៅមកអត់ត្រូវការខ្ញុំខ្មាស់អៀនអត់ត្រូវការខ្មាស់អៀនទេមានអីត្រូវខ្មាស់មកដូចមនុស្សទាំងអស់គ្នាហ្នឹងខ្មាស់អីមានអីខ្មាស់សំឡេងចន្ទល់មិញហ្នឹងសំឡេងគួសមប៉ុន្តែខុសណោតកតួយធ្លាក់មកវិញអញ្ចឹងបានថាការគេប្រឡងណាការគេប្រឡងដើម្បីបោកពិន្ទុសរុបពិន្ទុទុបីសំឡេងយើងបានក្តៅប៉ុន្តែយើងមានចំណុចខ្វះខាតពិន្ទុយើងក្រោមគេគឺត្រូវធ្លាក់ហើយវគ្គប្រឡងបច្ចេកដូចខ្ញុំធ្លាប់ប្រឡងបច្ចេកគឺអត់គិតថាសំឡេងយើងបានមិនបានទេបើគេបានដែរប៉ុន្តែយើងមានចំណុចខ្វះខាតនេះបើសិនជាចូលវគ្គប្រឡងវិញវគ្គជំរុញវិញចន្ទល់ធ្លាក់ហ្មងសំឡេងបានប៉ុន្តែមានចំណុចខ្វះខាតធ្វេសប្រហែសធ្វេសប្រហែសគឺដល់ចូលដល់ប្រឡងស្រាប់តែមានចំណុចខ្វះខាតធ្លាក់សំឡេងធ្លាក់តង់ចាប់បដើយធ្លាក់ដោយស្វ័យប្រវត្តិឃើញទេអញ្ចឹងបន្តថាគេប្រយ័ត្នណាស់ហើយត្រូវខំឲ្យជាប់លំនាំបត់បែបណាយើងត្រូវចាំថាយកបែបនេះបែបនោះយើងចាំអត់មានតែការពាក់កណ្ដាលឲ្យទៅដូរបែបនោះអីចឹងទេអញ្ចឹងហ្នឹងចន្ទល់ឲ្យ 85% ចុះអត់បាន 95 សោះជាមួយនារណាបាន 95 នៅក្នុងក្រុមហ្នឹងតោះម៉ាក់បណ្ដនចាំមកបណ្ដោះបានម៉ាកន្លែងចាំមើលធ្លាក់នៅម៉ានធ្លាក់វាយហ្មងនោះសំឡេងអ្នកខាងណាចេះអត់ជាត្រៃអ្នកគ្រូអ្នកគ្រូឃើញហ្មងអ្នកគ្រូសិភីអត់ឃើញឯកូនអត់លើទេនឹងតែមកយកខាងស្លោតោះមកបណ្ដនចាខាងស្លូចាំបើកសិនតោះខ្ញុំមកបណ្ដនញាបសួរអ្នកគ្រូញាបសួរបងប្អូនទាំងអស់ចាអរគុណចាបាយគាត់ចាស់ម៉ែមិនស្គាល់ទេពួកអីម៉ែគេហាស់តិចចាំមកបន្តិចប្រងគុណតោខ្ញុំបានកត់លេខនៅក្នុងហ្នឹងចាំចប់សិនខ្ញុំដាក់លេខនៅក្នុងហ្នឹងសម្រាប់ការចុះឈ្មោះចូលរៀនណាចា7ថ្ងៃខ្លួនម្ដាយសឹមស្័យចាំចាថាតើការត້ອງសិនI'm not.
ៃដឹងដំណឹងតែទេវតាប្រថារូបងតបេកិនត្រង់ព្រៃឆាមឆាយសំកោតថ្មីមកលបាស់សំកោតសំកោតថ្មីមកលបាស់មកចាច្រើនពេកមកបណ្ដនចាអាអេអាអឺច្រើនពេកខ្លាចចម្រៀងហើយយើងស្មូតណាមិនមែនលក្ខណៈសោតទេស្មូតចាស្មូតហើយខ្ញុំគ្រាន់តែចាគ្រាន់តែរំលឹកទៅខ្លាចភ្លេចតែមករបស់បានហើយខ្លាចភ្លេចបន្តចាំបត់ល្អអត់អីទេចាំបត់គូសំតែអត់ឲ្យយកអាអេអាអឺនឹងច្រើនពេកទេហើយកុំប្រញាប់ពេកសូត្ររបៀបមនោសញ្ចេតនាបន្តិចមកអាយផ្អែមបន្តិចមើលចេញមកទៅមកឲ្យផ្អែមគេសាកតមៃអាយអីស្រីព្រោះបាត់នឹងលងលោមចាចាចាំរងទៀតសុំតែមករបស់បានហើយចាអូនមេតាអើយ
អញញុំតិចឥឡូវសុំបជាបតិកោតមីអឺឆ្លើយតបជាមួយប៉ឹងសិរិមហាមីសុំតែមួយលម្បាស់បានអត់សេវាទេខ្ញុំចង់ស្ដាប់សំឡេងចាអត់តន់ស្មូតទេចានសាអ្នកខ្ញុំកំពុងតែពង្រៀនពួកគាត់អញ្ចឹងយើងស្មូតអត់កើតទេចាចង់ស្ដាប់ពួកគាត់ស្មូតវិញចាអព្រឹងមកចាំងបងឆ្លៃបានហើយបងអើយបងកុំបងអើយបងកុំនឹងនៅតែញាប់នឹងឯងព្រោះសឹងអីចេញក្បាលមកតែបងអើយបងកុំនឹងឲ្យយឺតបន្តិចមើលចាកំតាំងតាកំចានឹងរៀងខ្លួនផងបន្ទាយផ្លាបងសុំធានីដោយសារអីដោយសារអបដនអបដនស្ដាប់សិនស្ដាប់សិនចាតាពីររបស់ខ្ញុំស្ដាប់បានហើយព្រោះបទនឹងយើងរៀនរួចហើយអញ្ចឹងទៅចង់ឲ្យរំលឹកថាក្រែងលោផ្លិចបទរៀននេះក្រោយរៀននេះមុខផ្លិចឲ្យក្រោយសំឡេងខ្លាំងល្អចាចាត្រូវហើយត្រូវហើយតែគ្រាន់ថាបងអើយបងកំនឹងសំឡេងនឹងកុំឲ្យញាប់ពេកយកកន្លែងនឹងកុំឲ្យញាប់ពេកឲ្យត្រូវចាំកន្លែងនឹងឲ្យយឺតបន្តិចមកបងអើយបងកំកំអាយបងអើយបងកំប្រញាប់រត់ទៅណាលេងស៊ីខួងព្រះមិនលំបាកបានទេចាចាតើតំណងមកគឺត្រូវហើយចាអត់អីទេមកបណ្ដោះអត់អីទេថ្ងៃហ្នឹងអត់តមានអាណាត្រឹម 95% ទេបានត្រឹម 85% ស្មើគ្នាបានម៉េចគូបាន 85% ដូចគ្នាអត់គាត់អត់គាត់តោះឥឡូវសេឡាយសេឡាយគឺ slow ខាងគាត់ខាងសេវាខ្លាំងណាអាសភាពចាអរគុណចាជិ
មិនថាឲ្យស្រីឡាយគាត់សូត្រតែគាត់ slow ខ្ញុំអ្នកគ្រូ slow ចា slow ឥឡូវឲ្យស្រីឡាយឲ្យទៅគេដល់ម៉ោងរៀនចាប់ផ្ដើមភ្លៀងចាប់ផ្ដើមដល់ភ្លៀងតានេះក៏ភ្លៀងដែរនេះភ្លៀងតាតែឥឡូវរឿងអន់រឿងរាំងទៅហើយជំរាបសួរអ្នកគ្រូតាជំរាបសួរអ្នកគ្រូអ្នកគ្រូមកចេញក្បាលដំបងខុសចឹងតែគ្រូជឿបើតិចគ្រូសុំតោះតែគ្រូបើមកហើយនឹងធ្វើអាទាំងអស់គ្នានឹងវគ្គនេះវគ្គផ្ដាច់ព្រាត់ហ្នឹងនេះរៀននឹងរៀនចង់ក្រោយនេះបត់ហ្នឹងឯងមិនបានចូលដល់បត់ហ្នឹងគឺបត់ប្រនាងបជាបតិកោតមីឆ្លើយតបជាមួយនឹងព្រះនាងសរិបមហាមាយឲ្យជាម្ចាស់បងហ្នឹងតែចាំតែគឺវិញខ្ញុំស្ដាប់អង្គគាត់មិនវិញវិញមកឲ្យមកបណ្ដោះគ្រូមកហៅទីអ្នកគ្រូអោប្រុងពុនលោកតាចាចាសំបត់រៀបរាប់ពីម៉ែពោះពោះមួយបាត់មកបងចាអើអជាស្រ័យពួកខ្ញុំកំពុងតែពង្រៀនពួកគាត់សួតអត់កើតអើអ្នកសមូតតិចទៅមាសមកដែរអើយសំសាអូអើយអ្នកតសំសាថ្មីមកសភាពតឹងណាស់តឹងពេកស្រីអត់ដល់សម្រួលអារម្មណ៍អង្គុយឲ្យត្រង់ខ្លួនកុំឲ្យកង្ហែកកសម្រួលអារម្មណ៍អង្គុយស្រង់ហួរដើម្បីនឹងហាប់នឹងដកបានល្អកំពុងកដកបានស្រួលសម្រួលអារម្មណ៍សម្រួលសិនណាសម្រួលអារម្មណ៍តិចចាបាននៅចាអ៊ូអត់តាន់បានទេឲ្យឲ្យបងប្អូនយើងសុទ្ធមុនសិនចាបានអ្នកគ្រូអីចាអញ្ចឹងប៉ុនលោកតិចនេះមកតិចមិនដែរគេបានមកមានមកដែរអើយអើយកូនអើយអ្នកកូនអ្វីម្លេះណាមកដែរអូយបកគោកោព្រះពួរដល់ហើយបងប្អូនចានឹកឃើញសំណោះបាត់ណែមិនម៉ាយយំយប់ពិសាដើមឆ្នាំហ៎ហើយយើងទៅសំណោះបបម៉ៃចាងណាអោបបំសំណោះខ្លួនណាភ្លឺឲ្យស្ញាញ់សំណោះខ្លួនណាកូនអើយកូនតាពីតៃខ្លួនមកដើរឲ្យខំស្រីចាចោតតតតសត្វសូវិឡើងលើតមក
ទូសាត់នោះតគេមានខលមកពីរស់ណាស់ញោមម៉ែសាធុសាធុកូនណែនតូចអសរណែនតូចរៀនរាល់ថ្ងៃមែនញោមម៉ែអីញោមអើកណាបកូនរៀនពីថ្ងៃច័ន្ទដល់ថ្ងៃពុធវេលាម៉ោង7ដល់ម៉ោង9អើសុភាពឲ្យរឿងថ្នមបន្តិចមកអូនឯងឲ្យរឿងខ្លាំងចំណឹងបន្តិចមកកុំឲ្យថ្នមពេកនៅក្នុងក្រុមយើងមានថ្នមពេកមានតិចពេកមានខ្លាំងពេកឃើញទេមានសពមានគ្រប់នឹងអស់កុំថ្នមពេកបើន័យថាកុំទន់ពេកសលេងនឹងយកឲ្យរឿងខ្លាំងរឿងការជិះនឹងតិចវាថ្នមជ្រុលថ្នមជ្រុលសលេងអឿនមានហើយអីមានអស់ហើយចាគាត់ហើយព្យាយាមកំប្រើដើមកអាដើមកអាយកអាកន្លែងណាអីអាកន្លែងណាទៅធ្វើមិនត្រូវទេមិនតន់ចេះប្រើដើមកទេមិនក៏ទៅប្រើដល់ដើមកមានអប្រងអីអាប្រងពន់លោកូនអត់តន់ចេះប្រាខ្យល់នឹងទេបើអ្នកគ្រូមានអីអោប្រហុងប៉ុនឡោអានឹងគេចេះប្រើអឿនលេងសំលេងហ่าអត់បញ្ហាកាច់កង់ទៅគ្រប់ជ្រុងជ្រោយទាំងអស់ក៏អត់មានកវីកវត្តឈ្ទើសំលេងដែរតែកូនយកត្រង់មកអត់អីទេសុភាពគ្រាន់តែថាឲ្យវារឿងអឺឲ្យរឿងបានន័យថាឲ្យលះចឹងនឹងបន្តិចមករឿងខ្លាំងចឹងនឹងកុំឲ្យថ្នមពេកចាសុភាពចាសលេងឯនេះទាំងអស់ចាទាំងអស់គ្នានឹងមិនទាន់បាន 95% ទេទើបបាន 85% 3-4 អ្នកហ្នឹងសំលេងហ្នឹងប្រឡងប្រជែងគ្នាខ្លាំងហ่ะប៉ុន្តែអាចយកជាការបានហើយបត់នឹងលើកដាក់បានហើយអូខេចាប៉ុណ្ណឹងចាតើឥឡូវសិភាកចាំឲ្យសិលាយសោតតាងើបមានកម៉ាមានអីធ្វើខ្លួនធ្វើអីលាបក្រែមលពណ៌បន្តិចតិចចឹងតែកុំឲ្យខ្លាំងពេកលពណ៌ទៅដើម្បីកុំឲ្យមើលទៅស្លាំងពេកកូនមានឯងស្អកកូនតិចអ្នកគ្រូហើយបើខោអីខាន់តែបាច់ទៅដល់កូនអីទេទទួលបានគ្រប់យ៉ាងទាំងអស់ទាំងខុសទាំងត្រូវតាតាអ្នកគ្រូពងឡាយតាអូយដាច់បាត់ហើយសំឡេងអត់លើអលេងហ្មងសំឡេងនេះដល់ទៅពេលសូទៅគឺដាច់និយាយលើដល់ទៅពេលសូដាច់បាត់ដាច់កតុយបាត់ឡើងដឹងហ្មងអូខេតោះសំម្ដងទៀតតោះលើវិញហ្នឹងអ្នកគ្រូចាំចាំអោប្រំបន
ចប់មកភាពមិនចេះដាក់ទេដាក់អីគេលោកម្ចាស់ថ្លៃដាក់អីគេទេណាមិនចេះដាក់នឹងដាក់អីគេសូវិញមេមេថាទេវលលុងអីលើម្ដាយសំឡេងខ្លាំងអឿនក៏មានដែរតែនៅអត់ទាន់ចេះថ្នមប្រើសំឡេងនឹងឲ្យទន់បន្តិចណាសិភាចេញមកឲ្យទន់បន្តិចកុំឲ្យសូតទៅតាមកម្លាំងគឺត្រូវសូតបែបមនោសញ្ចេតនាស្ដាប់ទៅលងលយហើយសូតនៅអារម្មណ៍អត់ទាន់មូលទេហើយដៃនឹងធ្វើអីគេអង្គុយឲ្យត្រង់ខ្លួនបន្តិចមើលចាការប្រើប្រាស់សំឡេងបើអង្គុយអត់បានល្អទេទាំងហើមខ្លីហើយបើភ្នែកកកទេអត់អាចប្រើអឿនបានទេណែវាទឹកវិណែនៅកន្លែងនេះអញ្ចឹងឃើញឃើញរាល់ពេលដែលខ្ញុំទៅស្មូតនៅកម្មវិធីបងអស់រងអង្គុយញ៉ែអត់ទេគឺត្រង់ខ្លួនណាមកផ្ទះវិញបាក់ចង់បាក់ឆ្អឹងខ្នងអីហ៎អង្គុយឡើងត្រង់ភ្លឹងចាអង្គុយឲ្យត្រង់ទាំងអស់គ្នាក៏ពិតទៅដោយសារតកាចែករំលែកបានពងឡាយឲ្យប្រាប់ពីរបៀបឲ្យមានដង្ហើមវែងឃើញហ៎ព្រោះមានបងប្អូនច្រើនថាធ្វើយ៉ាងម៉េចឲ្យដង្ហើមវែងអ្នកគ្រូកណ្ណាអង្គុយអត់បានត្រង់ខ្លួនសួតរបស់យើងបេះដូងរបស់យើងអត់អាចដំណើរការឲ្យល្អទេវាថប់ថប់អង្គុយត្រង់ខ្លួនរៀនអង្គុយត្រង់ខ្លួនពេលស្មូតកុំឈ្ងោកពេកកណ្ណាឈោកបើនេះគឺវាទឹកនឹងកន្លែងនេះគឺអត់អាចព្រោះទេអញ្ចឹងកណ្ដាលអញ្ចឹងហ៎ទោះបីបើយើងមើលសភើយើងត្រូវយកអីកលរឿងខ្ពស់ទីកណ្ណាយើងឈ្ងោកវាអត់នេះវាទៅហាមនៅកន្លែងនេះសេចភេកមានអស់ហើយសំឡេងខ្លាំងអឿនមានអស់ហើយតែគ្រាន់តែនៅចំណាស់ចំណិចខ្វះខាតចាគឺរឹងទៅសំឡេងនឹងរឹងវាអត់តផ្អែមចេញមកទុនណាព្យាយាមថ្នមជានឹងមើលសេចភេកថ្នមពេកទៅសេចភេកសេចភេកសេចភេកថ្នមសេចភេករឹងណែវាចឹងហ៎ឃើញឈ្មោះនឹងស្តៀងគ្នាបងប្អូនគ្នាត្រូវហើយមួយកាចមួយស្លូតឃើញហ៎សេចភាកយថ្នមពេកទុនពេកកំទុនពេកវាទុនពេកវាលលោមពិបាក
ស្ដាប់ទៅវិញវាអត់វាដូចជាលងួយដេកលងលក់អីរឿងខ្លាំងជាងនឹងតិចមកស្ដាប់ទៅវាស្លងអារម្មណ៍ហើយរាល់ពេលស្វល់គឺត្រូវបញ្ចូលមនោសញ្ចេតនាចាខ្ញុំស្ដាប់ជ្រៀងភ្លេងការនឹងទៅវិញគ្រូស្ដាប់តុនភ្លេងការតុនអត់ដល់មហោរីទៀតមហោរីតុនជាងនឹងទៀតចាមហោរីតុនជាងនឹងទៀតមហោរីចេះចេះមហោរីដែរអញ្ចឹងអូចាំមើលបិទវគ្គមើលឲ្យជិះរៀងមហោរីបន្តិចមើលណាចេះមហោរីខ្លះចាំមើលចាំមើលថតថាផ្អែមផ្អែមប៉ុណ្ណាទៅចាំមើលចង់ស្ដាប់មើលអត់អីទេសិភាចាគ្រាន់តែថាអត់មានចំណុចអីខ្វះខាតច្រើនទេបងប្អូនយើងមិញបាន 85% ឥឡូវឲ្យបន្ទុកសិភាលើសបន្តិចចុះបាន 90% ចុះចាំមើលសៃឡាយមួយទៀតបានប្រហែល%ចាចាំមើលចាំមើលបានប្រហែល100គ្រាន់តែខុសចំណុចរឿងផ្អែមទេឥឡូវតោះសេឡាយចាំមើលបានប្រហែល100សេឡាយភីកច្រើនស្ទើរកតុយផ្អែមមិនស្ទើរកតុយកតុយច្រើនណាស់ចាតោះអោប្រងសមភាពស្លាប់ជប់នឹងពីរដងជប់នៃណាលោកម្ចាស់កណាStop